សូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងសិកជនជាទីគោរពចាស់ជួបជាមួយនឹងខ្ញុំសាមជាថ្មីម្ដងទៀតហើយជាមួយនឹងកិច្ចសម្ភាររវាងអតិថិជនចាស់ដែលគាត់មានសំណាងឈ្នះទឹកប្រាក់ពីអ្នកនោះសំណាងចង់នឹងថាគាត់គឺជាអតិថិជនរូបណាហើយគាត់មានវិធីសាស្ត្រក្នុងការផ្សងសំណាងបែបណានោះឥឡូវនេះយើងធ្វើកិច្ចសម្ភារផ្ទាល់ជាមួយគាត់តែម្ដងចាសូមជម្រាបសួរបងប្រុសចាបងប្រុសសូមជួយណែនាំឈ្មោះនិងទីកន្លែងដែលបងស្នាក់នៅផងឈ្មោះតុនលីហួរនៅក្រុងភ្នំពេញចាអ្នកខាងភ្នំពេញនេះទេចាបងថ្ងៃនេះឈ្នះទឹកប្រាក់ចំនួនប្រមាណពីនេះដល់សំណាងផងដែរបង1000ដុល្លារចាស្មើនឹង4លានរៀលចាបងផ្សងសំណាងតាមរយៈអ្វីដែរហើយបងផ្សងសំណាងអស់ចំនួនប្រមាណខ្សែដែរបងផ្សងសំណាងតាមរយៈ Lotto បាទចាតាមបណ្ដាភ្នាក់ងារឆ្នាំនេះដល់សំណាងឬក៏បងផ្សងតាមរយៈប្រព័ន្ធទូរស័ព្ទដៃតាមភ្នាក់ងារចាភ្នាក់ងារចាបងយល់ឃើញយ៉ាងណាដែរបានជាបងឲ្យជ្រើសរើសឆ្នាំនេះដល់សំណាងមកផ្សងសំណាងឃើញថាល្អសុក្រិតយុទ្ធធរចាហើយនៅពេលដែលបងដឹងថាខ្លួនឈ្នះទឹកប្រាក់4លានពីក្រុមហ៊ុនឆ្នាំនេះនោះសំណាងចាបងមានអារម្មណ៍យ៉ាងណាដែរបងសប្បាយចិត្តចាសប្បាយចិត្តចាបងមានដែរសង្ឃឹមថានៅក្នុងថ្ងៃណាមួយបងនឹងអាចខ្លាចទៅជាម្ចាស់ជ័យផលពីនេះនោះសំណាងដែរទេបងសង្ឃឹមចាសង្ឃឹមប្រមាណភាគរយដែរបងហើយ 70% ចា 70% ចាអរគុណច្រើនជូនពរបងឈ្នះរង្វាន់ Jackpot ពីនេះនោះសំណាងតែជាក្រោយតើបងមានពាក្យពេចន៍អ្វីដែលដើម្បីផ្ដាប់ដាមទៅដល់អតិថិជនយើងដែលគាត់តែងតែគាំទ្រជាមួយនឹងកម្មវិធីការចាប់ឆ្នោតនេះនំសំណាងចុងក្រោយខ្ញុំមានពាក្យពេចន៍ផ្ដាំទៅដល់អតិថិជនទាំងអស់ឲ្យជាវនៅឆ្នោតនេះនំសំណាងនេះវាអត់បោកប្រាស់ទេគឺត្រូវពិតប្រាកដចាព្រោះថាឆ្នោតនេះនំសំណាងយើងពិតជាផ្ដល់រង្វាន់ពិតជូនទៅដល់អតិថិជនដែលមានសំណាងឈ្នះចាអរគុណច្រើនជូនពរបងមានឱកាសឆ្នាំរង្វាន់ Jackpot នៅក្នុងរយៈថ្ងៃនេះក៏ដូចជាជូនពរទៅដល់ពុកម៉ែបងប្អូនដែលនិយមគាំទ្រជាមួយនឹងកម្មវិធីការចាប់ឆ្នោតនំសំណាងចាឲ្យមានឱកាសឆ្នាំរង្វាន់ Jackpot គ្រប់គ្នាឥឡូវនេះពីកម្មវិធីកិច្ចសម្ភាររវាងអតិថិជនក៏បានឈានចូលមកដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា